បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបាទសម្រាប់ថ្ងៃនេះផងដែរយើងវិលមកជួបគ្នាជាមួយនឹងព័ត៌មានសង្គមខ្លីមួយទៀតបាទមានចំណងជើងថាថៅកែលោកមីសពេជ្របាទអ្នកនាងដាណាប្រកាសស្វែងរកក្មេងស្រីដែលខំដើរទៅរៀនទាំងផ្លូវឆ្ងាយរហូតក្លាយជាសិស្សពូកែក្នុងថ្នាក់ដោយអ្នកនាងចង់ឧបត្ថម្ភបាទខ្ញុំមកនឹងធ្វើការអានអត្ថបទជូនប្រិយមិត្តពុកម៉ែបងប្អូនមកកុំភ្លេចចុច Subscribe និងរូបកណ្ដឹងខាងក្រោមផងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមកការពីពេលថ្មីៗនេះទោះការចែករំលែកយ៉ាងច្រើនពីសំណាក់មហាជននៅក្នុងបណ្ដាញសង្គម Facebook និងមានក្តីអាណិតអាសូរជាខ្លាំងដែលក្មេងស្រីម្នាក់រស់នៅជាមួយជីដូនក្នុងស្ថានភាពគ្រួសារក្រក្រៃដោយមិនមានកង់ជិះទៅសាលារៀននោះឡើយដោយរាល់ថ្ងៃនាងត្រូវចំណាយពេលបាត់ដើរទៅរៀនទាំងមេឃក្តៅហួងហែងដល់រហូតទៅដល់រាប់គីឡូម៉ែត្រឯណោះប៉ុន្តែនាងមិនបានធ្វើឲ្យបាត់ជីដូនរបស់នាងអស់សង្ឃឹមនោះឡើយរហូតនាងខ្លាចទៅជាសះពូកែនឹងទទួលបានបានសរសៃរយៈពេល3ឆ្នាំជាប់គ្នាថែមទៀតផងមកក្នុងនោះដែរបើយោងតាមរយៈការលើកឡើងរបស់ម្ចាស់គណនី Facebook មួយឈ្មោះថាយួតបាទ Save Cambodia បានសរសេរឲ្យដឹងថាជីវិតក្មេងស្រីក្រីក្រម្នាក់រស់នៅជាមួយជីដូនចាស់ដើរស៊ីឈ្នួលគេគ្រប់គ្នាគេមានកង់ជិះទៅរៀនចុះខ្ញុំបាទមុំឆយីថ្នាក់ទី5ទោះបីដើរទៅរៀនចម្ងាយ1250ម៉ែត្របាទគីឡូជាងប្រហែលឆ្ងាយដែរបាទពីផ្ទះទៅសាលាខ្ញុំក៏ទៅដែរហើយរៀនរហូតក្លាយជាសិស្សពូកែក្នុងថ្នាក់បឋមសិក្សាពូតបាទពិតជារំជួលចិត្តចំពោះភាពតស៊ូរបស់ប្អូនស្រីបាទដែលមានជីវភាពខ្វះខាតថវិកាសម្ភារៈសិក្សានិងមធ្យោបាយធ្វើដំណើរបាទកង់ទៅសាលារៀនហើយអ្វីដែលពិសេសនោះក្មេងស្រីម្នាក់នេះរៀនរហូតទទួលបានបានសរសើរ3ឆ្នាំជាប់គ្នាចំណាត់ថ្នាក់លេខ2បច្ចុប្បន្នរស់នៅក្នុងភូមិបាទផ្លូវត្រៀសបាទឃុំឈូកខ្សាច់ស្រុកបារាយខេត្តកំពង់ធំប្រសិនបើបងប្អូនមានសេចក្តីអាណិតនិងចង់ជួយប្អូនស្រីអាចទំនាក់ទំនងមកលេខទូរស័ព្ទ0936633500មួយខ្សែទៀត012808624ហើយទន្ទឹមនឹងនេះផងដែរបន្ទាប់ពីឃើញភាពតស៊ូរបស់ក្មេងស្រីរូបនេះនាមុននេះបន្តិចថ្ងៃទី20ខែធ្នូឆ្នាំ2019ម្ចាស់ហាងមីសពេជ្រដាណាបានប្រកាសចង់ជួយក្មេងស្រីខាងលើនេះដោយគាត់បានសរសេរថាខ្ញុំស្រឡាញ់អ្នកតស៊ូណាស់ព្រោះខ្ញុំធ្លាប់ជាក្មេងស្រីម្នាក់ដែលជំនះការលំបាកជំនះនឹងការមើលងាយក៏បែបយ៉ាងរហូតមានថ្ងៃនេះឃើញប្អូនស្រីដើរចម្ងាយជាង1គីឡូម៉ែត្រដើម្បីទៅរៀនបាទសាលារហូតជាប់ឈ្មោះជាសិស្សពូកែ3ឆ្នាំជាប់គ្នាទៀតបងពិតជាសរសើរកម្លាំងចិត្តរបស់ប្អូនស្រីណាស់ខ្ញុំចង់ជួយកងគាត់បាទមួយគ្រឿងនិងសម្ភារៈសិក្សាមួយចំនួនទៀតបលិថាគាត់រៀននៅបឋមសិក្សាពូខ្ទមបាទស្រុកបារាយខេត្តកំពង់ធំមានបងប្អូនយើងណាស់ស្គាល់ផ្ទះគាត់អត់បាទកើតមកគ្មានទ្រព្យសម្បត្តិរស់ក្នុងជីវភាពក្រមិនមែនជាកំហុសយើងទេហើយក៏មិនមែនជាកំហុសអ្នកណាដែរបាទតែបើយើងមិនតស៊ូហើយបដិសេធលើស្ថានភាពដែលយើងកំពុងមានទើបជាកំហុសធំបំផុតក្នុងជីវិតបាទមានជីវិតត្រូវមានការតស៊ូបាទបាទនេះមួយគ្រាចុងក្រោយនេះប្រិមត្តពុកម៉ែបងប្អូនបាទអានហើយធ្វើឲ្យយើងព្រីរួមតែម្ដងបាទពិតជាបាទសំដីបាទដ៏មានន័យហើយក៏យើងគួរតែបាទចងចាំទុកក៏ដូចជាការអនុវត្តផងដែរបាទមួយម៉ាត់ចុងក្រោយដែលខ្ញុំបានអានជូនប្រិមិត្តពុកម៉ែបងប្អូននេះបាទនេះគឺជាការលើកឡើងរបស់អ្នកស្រីជីដាណាផងដែរ